ไข่ตุ๊กจมือมายางกูอ้อยบารมสลับกสิกอดับเนี่ยสลักเรนวิวชื่อเจ็ดเลือดเต็บกระซ้าบทที่ได้ระบอกอ้อนลูกเนี่ยกาตูลางกูอ้อยปรุยบารมในจมือมิลลอยดูซิสหรือตะบานเคสควอลธาเจียจมือวิทโมในประเทศไทยบันเจาะยกชีวิตกสิกอจำนวนดับเนี่ยขนมแคดบริรัมนครราชสีมานังซองคลาในยกทานกรุบกรองจมือระบอกประเทศไทยDDC កំពុងប្រមានដល់កសិករអំពីជំងឺនេះដែលបង្កឡើងដោយផ្សិត Borehole Dry ផ្សូដូម៉ាឡៃជាធម្មតាផ្សិតនេះត្រូវបានរកឃើញនៅក្នុងដីទឹកវាលស្រែនិងដំណាំកសិកម្មមានមេរោគប្រធានការិយាល័យ DDC ទី9លោកវជ្ជបណ្ឌិតតាវិសៈវិសនុយុទិនបានបង្ហាញឲ្យដឹងថាក្នុងចំណោមករណីជំងឺនេះចំនួន582គឺត្រូវបានកំណត់នៅក្នុងឆ្នាំនេះក្នុងខេត្តចំនួន4នៅភាគអេសានក្រោមដែនសមត្ថកិច្ចរបស់ការិយាល័យខេត្តទាំងនោះរួមមានបុរីរាម336ករណីនគររាជសីមា93ករណីសុរិន106ករណីនិងចៃយភូមិ47ករណីលោកវជ្ជបណ្ឌិតថាវិសាកត់សម្គាល់ថាក្នុងចំណោមអ្នកឆ្លងមេរោគមាន 53.78% ជាកសិករខណៈ 25.88% មិនមែនជាកសិករនិង 6.87% ជាកុមារដោយឡែកតាមការចុះផ្សាយរបស់បង្កកពុះអ្នកជំងឺភាគច្រើនមានអាយុយ៉ាងតិច65ឆ្នាំ CDC បញ្ជាក់ថាជំងឺអាចឆ្លងដល់មនុស្សនិងសត្វតាមរយៈការប៉ះពាល់ផ្ទាល់ជាមួយប្រភពដែលមានមេរោគរោគសញ្ញារួមមានគ្រុនក្តៅខ្លាំងអាប់សែនិងបញ្ហាផ្លូវដង្ហើមអាការៈអាចលេចឡើងពី1ទៅ21ថ្ងៃបន្ទាប់ពីការប៉ះពាល់អាស្រ័យលើកម្រិតនៃអង្គបដិប្រាណរបស់រាងកាយ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07834389សូមអរគុណស្លាក្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក